សិស្សមួយចំនួនធំនៃសាលាដាច់ស្រយ៉ាលមួយកន្លែងបោះបង់ចោលការសិក្សាដោយសារកត្តាពីរយ៉ាងសាលាបឋមសិក្សាតាផុនគឺជាសាលាមួយដែលនៅឆ្ងាយដាច់ស្រយ៉ាលពីទីប្រជុំជននិងនៅក្នុងភូមិមួយដែលពុំសូវមានប្រជាពលរដ្ឋរស់នៅសាលាបឋមសិក្សានេះស្ថិតនៅក្នុងភូមិភ្នំតាអុសឃុំកដលសានជ័យស្រុកទឹកផុសខេត្តកំពង់ឆ្នាំងអ្វីជាបញ្ហាដល់សាលានិងលោកគ្រូអ្នកគ្រូគឺដោយសារសិស្សធំៗនៅសាលា បឋមសិក្សានេះមួយចំនួនធំបានបោះបង់ចោលការសិក្សាទៅជួយការងារឪពុកម្ដាយនិងសិស្សមួយចំនួនទៀតជាខ្មែរអ៊ីស្លាមមានលទ្ធភាពអាចជិះកង់ទៅរៀននៅសាលាក្នុងភូមិបំណកខេត្តពោធិ៍សាត់ដែលជាសាលារៀនខ្មែរនិងរៀនភាសាខ្មែរអ៊ីស្លាមវិញលោកថងសុភ័ណ្ឌនាយកសាលាបឋមសិក្សាតាផុនក្នុងឱកាសទទួលអំណោយព្រឹត្តិការណ៍កីឡាដើម្បីទេសចរណ៍កាលពីពេលថ្មីៗនេះបានបញ្ជាក់ឲ្យដឹងថា សាលានេះមានប្រាំពីរថ្នាក់គឺពីថ្នាក់ទី1ដល់ថ្នាក់ទី6និងថ្នាក់មត្តេយ្យមួយថ្នាក់មានសិស្សសរុបចំនួន165នាក់ក្នុងនោះថ្នាក់មត្តេយ្យមានចំនួន21នាក់ចំពោះការសិក្សារបស់សិស្សថ្នាក់តូចៗពីថ្នាក់ទី1ដល់ថ្នាក់ទី4មិនចោទជាបញ្ហាទេប៉ុន្តែសិស្សធំៗចាប់ពីថ្នាក់ទី5ដល់ទី6ភាគច្រើនបោះបង់ការសិក្សាទៅជួយការងារឪពុកម្ដាយលោកនាយកសាលាបន្តថាជាក់ស្ដែងត្រង់ចំណុចនេះលោកគ្រូអ្នកគ្រូជានាយកសាលា ចិញ្ញឹកញាប់តែងតែបានទៅដល់ផ្ទះសិស្សទាំងនោះដែរតែឪពុកម្ដាយសិស្សតែងតែនិយាយដោះសារការពារកូនថាដេញឲ្យកូនទៅរៀនហើយតែវាមិនទៅទៀតមិនដឹងធ្វើម៉េចមួយផ្នែកទៀតសិស្សជាខ្មែរអ៊ីស្លាមមានលទ្ធភាពអាចជិះកង់ទៅរៀនបានពួកគាត់ទៅរៀនខាងសាលាខាងខេត្តពោធិ៍សាត់វិញព្រោះសាលានៅទីនោះមានរៀនភាសាខ្មែរផងមានភាសាខ្មែរអ៊ីស្លាមផង ចំពោះសិស្សតូចៗពីថ្នាក់ទី1ដល់ថ្នាក់ទី4គឺមិនសូវបាត់នោះទេពិសេសសិស្សមត្តេយ្យសាលាព្រោះភាគច្រើនឪពុកម្ដាយបានចេញទៅប្រកបការងារហើយសិស្សទាំងនោះត្រូវបានដាក់នៅជាមួយជីដូនជីតានៅផ្ទះចំណែកខ្លះទៀតពួកគាត់បានយកមកដាក់នៅសាលាពេញមួយថ្ងៃតែម្ដងទាំងនេះគឺជាបញ្ហាចោទយ៉ាងខ្លាំងដល់គុណភាពសិក្សារបស់សិស្សនិងអាចជះឥទ្ធិពលដល់លោកគ្រូអ្នកគ្រូដែលនៅសាលានេះ ថាមិនយកចិត្តទុកដាក់បង្ហាត់បង្រៀនសិស្សចុងក្រោយលោកក៏សូមសំណូមពរដល់បងប្អូនជាសប្បុរសជនសូមមេត្តាជួយឧបត្ថម្ភជាសម្ភារៈសិក្សាដល់សិស្សសាលាតាផុនដែលនៅដាច់ស្រយាលមួយនេះផងដែរជំនួញបញ្ហានេះលោកមឹងពិសាលសុខមេឃុំកដលសានជ័យបានបញ្ជាក់ថាសិស្សដែលទៅរៀននៅសាលាបឋមសិក្សាតាផុនមានពីរភូមិគឺភូមិភ្នំតាអុសក្នុងឃុំកដលសានជ័យខេត្ត កំពង់ឆ្នាំងនិងភូមិពោនិងភូមិទៀនប្រៃក្នុងឃុំឈើទុំស្រុកក្រកោខេត្តពោធិ៍សាត់លោកក៏បានឲ្យដឹងពីការបោះបង់ការសិក្សារបស់សិស្សទាំងនោះដែរនេះដោយសារតែឪពុកម្ដាយរបស់សិស្សមិនយល់ពីតម្លៃអនាគតរបស់កូនមិនជួយជំរុញឲ្យកូនមករៀនបានទៀងទាត់ មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education